ពេជ្រសុភានិងស្រណោះសានស្រីឡៃដែលលាចាកលោក 7 ឆ្នាំ សុភាដែលកំពុងតែធ្វើជាខូចនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី 3 នោះបានបង្ហាញអារម្មណ៍យ៉ាងក្រៀមក្រំនឹកស្រណោះដល់អតីតកូនក្រុមរបស់ខ្លួនសានស្រីឡៃដែលបានលាចាកលោកអរយៈពេល 7 ឆ្នាំទៅហើយនោះសុភាបានជ្រើសរើសយកស្រីឡៃឡើងទៅវគ្គផ្ដាច់ព្រាត់ការប្រឡងចម្រៀងជាលក្ខណៈអន្តរជាតិ ដែលប៉ះជាមួយនឹងថែលថៃខីសុខុននិងឈិនរតនាហើយជាលទ្ធផលលោកថែលថៃក្លាយទៅជាម្ចាស់ពានឌីវ៉ូសខេមបូឌីរដូវកាលទី2តែស្រីឡៃក៏ហងមេជ្រើសយកនាងធ្វើជាតារាចម្រៀងនិងសម្ដែងរបស់ខ្លួនដែរប៉ុន្តែជាអកុសលនាងត្រូវបានបាត់បង់ជីវិតភ្លាមៗដោយសារតែប្តីប្រច័ណ្ឌពេជ្រសុភាថ្លែងសារដោយបង្ហាញអារម្មណ៍នឹកដល់កូនក្រុមរបស់នាងថា នឹកស្រីឡៃខ្លាំងនឹងបានសួរស្រីឡៃថាទៅដល់កន្លែងណាហើយទាំងមិនបានត្រៀមខ្លួនដឹងទេថាគេនឹកសាររបស់សុភាបែបនេះធ្វើអ្នកគ្រប់គ្រងនាងជាច្រើនបានចូលទៅខមមិននិងនឹកស្រណោះដល់ស្រីឡៃដោយរំជួលចិត្តហើយពួកគេបានសរសើរតារាហងមាសរូបនេះថានាងពិតជានៅតែមិនភ្លេចចំពោះការបាត់បង់កូនក្រុមរបស់ខ្លួនបើទោះបីជាពេលវេលាបានកន្លងផុតទៅអស់រយៈពេល 7 ឆ្នាំទៅហើយក្តីគូរំលឹកថាសានស្រីឡៃត្រូវបានស្វាមីបាញ់សម្លាប់ ភ្លាមៗកាលពីថ្ងៃទី 16 ខែតុលាឆ្នាំ 2017 ដោយសារតែនាងមិនព្រមត្រូវរើគ្នាវិញជាមួយអតីតប្តី មរណភាពរបស់នាងធ្វើឲ្យសុភាតក់ស្លុតខ្លាំងណាស់ព្រោះថាស្រីឡៃកំពុងតែមានការងារសិល្បៈនិងចាប់ផ្ដើមល្បីឈ្មោះតែទីបំផុតនាងបានចាក់ចេញពីគ្រូបង្វឹករបស់គេដោយគ្មានថ្ងៃត្រឡប់ ការនឹករលឹកដល់កូនក្រុមសំណពចិត្តរបស់ខ្លួននាពេលនេះរបស់សុភាស្របពេលដែលនាងបានប្រឹងបង្ហាត់កូនក្រុមរបស់ខ្លួននៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី 3 នេះទាំងដែលនាងមានសុខភាពមិនអំណោយផលឡើយពោលគឺធ្វើការទាំងឈឺព្រោះជំងឺចាស់របស់នាងឈាមសយស៊ីឈាមក្រហមនោះបានធ្វើទុកជាថ្មីនាំឲ្យនាងចាញ់ចូលពេទ្យជាញឹកញាប់ តែសុភាជាមនុស្សដែលមានទំនួលខុសត្រូវក្នុងសិល្បៈហេតុនេះនាងប្រឹងបំពេញការងាររបស់ខ្លួនត្រូវធ្វើការហាក់ដូចជាគ្មានរឿងអ្វីកើតឡើងចំពោះរូបនាងនោះទេប៉ុន្តែអ្នកស្និទ្ធនាងបង្ហើបថាសុភាពេលខ្លះអារម្មណ៍ហាក់ដូចជាស្មុគស្មាញដោយសារតែសុខភាពនាងមិនអំណោយផលនោះរហូតនាងបានចេញសារផ្លែផ្លែនៅលើបណ្ដាញសង្គមជាបន្តបន្ទាប់ទៀតផងតែចុងក្រោយនាងនៅតែសង្កត់ថារឿងស្នេហានិងគ្រួសារមិនអាចយកមកលាយឡំជាមួយគ្នាបានទេ ចំពោះរឿងស្នេហាដែលសុភាចង់សម្ដៅជាមួយលោកឈឹមសក្តាដែលជាគូដណ្ដឹងរបស់នាងនោះហាក់មិនមានលំនឹងទេនារយៈពេលចុងក្រោយនេះរហូតមានពេលខ្លះតារាវ័យ 40 ឆ្នាំរូបនេះចេញសារត្រង់ៗដាស់តឿនទៅអនាគតស្វាមីថាបើមិនអាចបន្តរាប់អានគ្នាជាមិត្តភក្តិវិញក៏បានទៀតផង ការអភិបអត់ធ្មត់របស់សុភានៅពេលនេះត្រូវបានគេបង្ហើបថាដោយសារតែនាងមានការអាក់អន់ស្រពន់ចិត្ត ព្រោះនៅពេលដែលនាងដេកឈឺនៅពេទ្យបែរជាលោកសក្តាគិតតែពីឆ្លើយថាជាប់រវល់ថតគុណគ្មានពេលវេលាមកមើលថែនាងដោយគូស្នេហ៍ដទៃទៅវិញទើបធ្វើឲ្យនាងអន់ចិត្ត